លក់ឡានឲ្យគេមកអាប្លោកតិចឡានប៉ូលីស ឯងតិចប៉ូលីស អឺអាចឲ្យប៉ូលីសប៉ូលីស អូនេះអូយាយយាយបថាឲ្យកើតឆ្នាំអី ហេខ្ញុំទៅកើតឆ្នាំជូតហើយគូភេខ្ញុំដល់កាលលោកគ្រូ ឆ្នាំជូតឆ្នាំជូតគូភេចិត្តដល់ហើយអូនហើយយកไปភ្លាឃើញចោះមកចឹងវ៉ៃ ពូបើប៉ូលីសមែនណាយើងអ្នកលេងតែ6ខែទេតែបើប្រពន្ធប្រឯងឈរមើលយើង2ឆ្នាំចូលប្រែអញគាត់ឈរមើល2ឆ្នាំ ញ៉ាំញ៉ាំញ៉ាំជាមួយ hot dog Lucky ដ៏សម្បូរបែបប្លែកឈ្ងុយឆ្ងាញ់លើសពីនេះ hot dog Lucky ញ៉ាំលេងក៏បានឆុងមីក៏បានដាក់ក្នុងសាំងវិចក៏បានញ៉ាំបែបណាក៏ឆ្ងាញ់ កូន3កូន5កូន7ហើយកូន9កូនកតាប់ គយហាយ អីយ៉ាធ្លាក់ហើយកាត់ក្រេមួយសិនអូលេងបៀនេះអាចចឹងគេចូលកូនកតាប់ស៊ីដល់កូនហាយ អាចឈួតនេះអាចចោះគយហាយដើម្បីចោះបីរៀងនេះអាណាដឹងថាវាមានក្រេអាចចោះទៀតមក ផែផែនេះយ៉ាផែកមុំហ៎ផែកចាម៉ែវាទ្រាំលេងបានណាវាយបៀលាត់ឲ្យគ្រាប់បេចឹង តើពូវាយមកផែ អូអស់លោកអ្នកលេងបៀឲ្យកុំវាយបៀខ្លាំងឡើងពេលម្នាក់លក់ទេ ហើយមិនអូ បៀឲ្យលាន់សូមផាំងផាំងផាំងដូចគ្រាប់កាភ្លើងអាណាដេកលក់ អីគេលេងតែផ្ទះគេសោះបើមិនធ្លោដាក់កាសប្រានទៅ ប្រពន្ធហែងប្រឹងវាយបៀបាក់ដៃអស់មួយនោះហែប្រឹងវាយបៀទីបាក់ដៃមួយទៀត ហើយចុះបាក់ដៃខ្ញុំតាមិនបាក់ដៃអម៉ែណាតែជាវាយបានណាឯងវាយខ្លាំងខ្លាំង លក់ឡានឲ្យគេមកអាប្លោកតិចឡានប៉ូលីស ឯងតិចប៉ូលីស អឺអាចឲ្យប៉ូលីសប៉ូលីស អូនេះអូយាយយាយបថាឲ្យកើតឆ្នាំអី ហេខ្ញុំទៅកើតឆ្នាំជូតហើយគូភេខ្ញុំដល់កាលលោកគ្រូ ឆ្នាំជូតឆ្នាំជូតគូភេចិត្តដល់ហើយអូនហើយយកไปភ្លាឃើញចោះមកចឹងវ៉ៃ ពូបើប៉ូលីសមែនណាយើងអ្នកលេងតែ6ខែទេតែបើប្រពន្ធប្រឯងឈរមើលយើង2ឆ្នាំចូលប្រែអញគាត់ឈរមើល2ឆ្នាំជាប់គុកម្នាក់2ឆ្នាំ ហើយចុះមកឃើញប៉ូលីសចោះមកចឹងវ៉ៃ ហើយជម្រាបសួរបងប្លោកអើយហើយជប់ថាបងពីរបីថ្ងៃតែកាលហ្នឹងទៅនេះបងហើយបងទៅ អូម៉ែវាគាត់ហ្នឹងដែលខ្ញុំតែងនិយាយប្រាប់ឯងថាចង់ចែកណោយើងអូឯងស្មាប៉ូលីសមកប៊ីចូលវិញមក អូដូចទៅចេញពីគុកចឹងអញអីដល់គ្នាធ្វើអីលបង មានធ្វើអីលេងបៀមកគ្នាយើងចូលវិញមក ដូចខ្វះពេលមកចឹង បងឯងក្រោយពេលមកចឹងទេប្រាច់1ម៉ោង2ម៉ោងមុនមកស្រួលខ្ញុំរៀបចំ មិនចឹងបងអឺកំហុសបងយើងដែរបងយើងបោអត់បានប្រាប់គាត់ខ្ញុំបោហ្នឹងបោពំនាំចែកអំណោយលបងឯងហ្នឹង បាទបងក៏លេងសិនហើយចាខ្ញុំជាប់ដៃបន្តិចមកចុះមក ពូយើងទៅវិញមកគេមិនស្វាគមន៍យើងអើយទៅប្រកាសគាត់ធ្វើអីយើងមកធ្វើបុណ្យគោបំដងយើងមកចែកអំណោយគាត់ហើយនៅក្នុងភូមិហ្នឹងគាត់អត់ជាគេ ណែបងបើបងយកអំណោយមកចែកគុំនិយាយដៀមដាមអីបងខ្ញុំមិនដល់ថ្នាក់ក្រសុំកកស៊ីទេបើបងពេញចិត្តទៅវិញ ហើយចុះឡូវយើងនៅអីទៀតពួកឯងមើលគាត់និយាយថ្នាក់ហ្នឹងឯហ្នឹងទៅប្រកាសគាត់អីគេលោគាត់បោបៅរឿងចាញ់បៀយើងខំបោចែកដោយតាចែកឲ្យទៅវិញទៅកុំឲ្យដាច់សទ្ធាម្ចាស់ជំនួយ ណែ ណែ កដែរ ណែ អីយយបីរៀងហ៎ណែ អូសន្ធឹកស្លឹកបៀគាត់បោកលាន់ដូចគេបាញ់គ្នាហ្នឹងផាំងផាំងដូចគេបាញ់គ្នាមែនហ្នឹងអូពួកអស់ហ្នឹងលេខ្លាំងណាស់ក្មួយហើយលេឡើងអាលាលុតអស់ហើយអធិស្ឋានបងខ្ញុំសុំចែកដល់ឥឡូវបាទទេព្រោះល្ងាចហើយយកប្រញាប់ទៅវិញ ចាំតិចសិនណាបង តែម្នេះអាចហើយចូលមកពូ ឯងឆាចោលឲ្យគាត់ចែកណោសិនមក អើយអើមានអីយកមកហើយមក អឺចូលណែពូបាបាន តែហាមឆាចែកណយលេងទៀត អូយឆាចោលមកដៃហ្នឹង អេឆាមិនបៀខ្ញុំពុំចាញ់ការផ្អើលឡ អើទៅទៅទៅអត់ឆាក៏បានដែរ មកបងយី អឺអូខ្ញុំថាដូចមិនបាច់ទេអឺទៅយកជំនួយមកហើយដាក់ឲ្យថតឲ្យម្ចាស់ជំនួយគេមើលតែក៏បងគេថាយើងស៊ីដាច់ជំនួយគេទៅបឹងឡានបុកមកមានអាណានៅកានវើយអត់មានអញញ៉ៃណាអញពងចាញ់ចូលមកហាញតែឃើញណា នេះដាក់នេះមកបង មីទឹកខៃដាក់លើហ្នឹងអូន ហើយមានតែប៉ុណ្្នឹងតែ អឺបាទប៉ុណ្ណឹងហើយលុយ100000 ងាប់100000ហើយសូនផងត្រូវរេផងតែពីដៃអស់បាន ហើយរបស់អត់អោយឲ្យយកទៅ អូនឡាននេះម៉ាក់តូរីមែនអឺអត់ទេអ៊ុំអានេះ Ford F150 ខ្ញុំបើ Ford ស្រឡាញ់តែ Everest ហើយបើ Pick up ចេះខ្ញុំអត់ស្រឡាញ់ទេចូលរងថ្ងៃព្រោះអញជិះអីគេចោះអញជិះម៉ូតូបើមានលុយអញទិញ Ford Everest ជិះហ៎ អឺអាចជាស្រ័យលបងព្រួយបេកវាយប់ហើយហើយខ្ញុំសូមថតវីដេអូទៀតដើម្បីឲ្យម្ចាស់ជំនួយគេមើលឃើញចឹងណា បាទមានអីថតបាន តែខ្ញុំសូមលក្ខខណ្ឌតិច អឺមានលក្ខខណ្ឌទៀតពូមួយអានឹងក្រទេតែចរិតលយណាអើយ៉ាមែពូបើថាចាយចាយពឹបពឹបហើយញ៉ាំទៅវិញខ្ញុំចាយអស់ច្រើនណាតែលឿននោះអឺតោះបងបើមានលក្ខខណ្ឌអីបើនិយាយបងយកញ៉ាំទៅវិញព្រួយបេយប់ហើយតតពូតត1 2 3 បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែកអំណោយមានដូចជាអង្ករមីទឹកត្រីយកមកចែកជូនបងប្រុសហើយបងប្រុសមានឈ្មោះអ្វីដែរបងប្រុស អឺអរេជប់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 សិនលបងខ្ញុំថាធ្វើយ៉ាងដូចជាអត់សមពួកខ្ញុំមកចែកដល់ឲ្យលបងឯងអីដល់ថតវីដេអូខ្ញុំតែទទួលដល់ពីលបងឯងទៅនេះវិញហើយវីដេអូពេលម្ចាស់ម្ដងគេមើលគេមកថាខ្ញុំយកម្ដងពីគេ អេជាលក្ខខណ្ឌរបស់ខ្ញុំបើបើអត់ព្រមអំណោយនោះបើឲ្យចែកក៏ចែកតែបើឲ្យបាច់ថតទេ អើយលោកបងអើយហើយបើបងឯងមិនឲ្យខ្ញុំថតម្ចាស់ម្ដងគេធ្វើមិនជឿខ្ញុំ ហើយចូលជឿមិនជឿអត់ទៅ ឥឡូវចេះបងខ្ញុំសុំគិតតិចសិនណាព្រោះខ្ញុំដើរចែកម្ដងគេយូរហើយវាបណ្ដាខ្ញុំធ្វើអញ្ចឹងឯងទើបជួបបងឯងមួយហ្នឹង អើបើចឹងបើឯងទៅគិតមើលសិនអីចឹងអើមកគ្នាយើងឡើងលេងបៀទៀតបងបើជួយលើកអវ៉ាន់ចេញទៀតទៅកន្លែងខ្ញុំ គល់ជួយលើកកចេញកន្លែងគាត់ទៀតទៅកន្លែងគាត់លេងចុំយ៉ាអញមិនដែលឃើញទេតែចូលឡាធ្វើជាប់ចុកជាប់ដើរហើយមកទៀត ហឹមឃើញបៀអស់កម្លាំងហ្មងអា ហាប៊ី ហដឡាគីរសជាតិសាច់អាំង ហត់ដល់ឡាគីរសជាតិប៊ីហិល ហដឡាគីរសជាតិហិលគុណនឹង3ហដឡាគីរសជាតិស្ដាច់ត្រីចំណែកមួយនេះហដឡាគីរសជាតិពោតអាងអឺហដឡាគីរសជាតិសាច់អាំងនេះឆ្ងាញ់មែន ហត់ដល់ឡាគីរសជាតិប៊ីហិលនេះក៏ឆ្ងាញ់ដែរ បើរសជាតិហិលគុណនឹង3នេះហិលហិលឆ្ងាញ់មែន រសជាតិស្ដាច់ត្រីនេះក៏ឆ្ងាញ់ បើរសជាតិពោតអាងនេះក៏ឆ្ងាញ់ដែរ នេះហត់ដល់ឡាគីទើបតែចេញថ្មីធំជាងមុនបរិមាណច្រើនជាងមុនទ្វេដងហើយម្ដើមត្រឹមតែ1000រៀលឯណែនាំនេះសាកមើល អឺហដឡាគីរសជាតិហត់ផតនេះឆ្ងាញ់មែន ចំណែករសជាតិពោតនេះក៏ឆ្ងាញ់ហើយបើរសជាតិប៊ីស៊ុបនេះរត់តែឆ្ងាញ់បងហត់ដកឡាគីហូបលេងក៏បានដាក់ជាមួយមីក៏បានដាក់ជាមួយសាំងវិញក៏បាននិយាយទៅហូបបែបណាក៏ឆ្ងាញ់ អឺដាក់ជាមួយមីចឹងតំណងម៉េះពូអើយ ហត់ដល់ឡាគីផលិតឡើងពីវត្ថុធាតុដើមល្អល្អស្រស់ស្រស់ហើយមានគុណភាពខ្ពស់ជាពិសេសជួយដល់សុខភាពអ្នកញ៉ាំងាយស្រួលរកទិញបានគ្រប់ទីផ្សារឬតូបលក់ចាប់ហួយក្បែរផ្ទះ អីបាយឆ្កល់អាចចឹងបើគាត់ក្រហ្នឹងបើអត់មានរកស៊ីស្អីហ្នឹងបងៃបងៃលេងតែលំបែងក្រហើយសំដីលយទៀតណាអាមិនមកឲ្យតានោះហ្មងអឺអំបែតោះណែ ណែ ណែ អត់ទេ អាយ៉ា ម៉ែបងគិតគ្នាឃើញនៅ អឺចាំតិចបងខ្ញុំកំពុងតែគិតអឺអូបានិយាយថាជីវភាពអូបាយរងថ្ងៃហ្នឹងមិនដែរអូមរងថ្ងៃអត់ជាងវាទៀតអូបើចឹងជំនួយនេះខ្ញុំឧបត្ថម្ភទៅអូបែងបងអូយអ៊ុំអណាអ៊ុំដែរបានចឹងទេ អឺឯងណយខែយកមកឲ្យយើងចាំមិនឲ្យទៅចើបនោះវិញឈួតចឹងពូនេះ ហ ហើយមិនបងឯងធ្វើអញ្ចឹង អត់ទេខ្ញុំឲ្យតែអ្នកស្វាគមន៍ខ្ញុំឯងឥឡូវអំណោយហ្នឹងខ្ញុំយកបញ្ជូនអូនប្រុសនេះវិញបងឯងក្រទេតែចរិតលយមកអូនខ្ញុំជូនទៅផ្ទះអឺអាប្លងបងឯងណា